กใดนะทอกเนี่ยจะรวมเพียงเลยบานเจ้านะบานเกียงบานเฮสวรรณรัศมกรุบจะเวียสู้ปรีมาตงอกเนี่ยตัวสดใดโอ้จะเป็นที่จำนายความใดตึกสตึงสลาโกជារៀងមួយបាត់នេះផងដែរខ្ញុំបាទហើយសវណ្ណរិទ្ធសូមផ្ញើជូនដល់អូនស្រីពេញជាពិសេសធំធំក៏ដូចជាផ្ញើជូនដល់ប្រិយមិត្តនៅក្នុង Facebook ទាំងនៅក្នុងប្រទេសនិងនៅឯនេះសមុទ្រគ្រប់បណ្ដាប្រទេសផងដែរបាទហើយបើសិនជាមានខុសឆ្គងក៏សូមមេត្តាខន្តីអភ័យទោសដល់លោកខ្ញុំបាទផងដែរបាទដងស្ទឹងកំសត់រាល់ថ្ងៃយើងបានណាត់មកជួបគ្នាពេលនិញមិនឃើញយល់តែគង្គាចាំងរាំងស្មីថ្លាឲ្យបងខ្លោចិត្តអរគុណច្រើនបងអូនស្រី